ខ្ញុំឥឡូវឮតែអ្វីក៏ដោយឲ្យតែតាក់ទងនឹងសម្រស់ហើយនឹងសុខភាពអ្នកទាំងអស់គ្នាគឺអត់បានហ្មង គឺចាប់ផ្ដើមធ្វើតែម្ដងតែនេះនេះខ្ញុំធ្វើនេះគឺទឹកបន្លែបងប្អូនទឹកបន្លែនេះគឺយើងធ្វើងាយងាយហើយលឿនហើយញ៉ាំទៅគឺល្អទៀតនិយាយទៅទឹកបន្លែនេះយើងមានអីយើងដាក់នឹងទៅសម្រាប់ខ្ញុំខ្ញុំចូលចិត្តដាក់អានោងជាមួយនឹងល្ពៅហើយស្លឹកងប់ហើយនឹងផ្ទីបើបងប្អូនមានស្លឹកបាសអីក៏ដាក់ទៅនិយាយទៅនិយាយរួមគឺបន្លែឲ្យតាបន្លែយើងយើងចូលចិត្តអីយើងដាក់នឹងទៅយើងស្ងោរវាស្ងោរវាយើងដាក់ទឹកតែល្មមបានហើយដាក់ឲ្យតែត្រឹមត្រឹមបន្លែដែលយើងដាក់នឹងទៅជាពិសេសបងប្អូនកុំចោលទឹកល្ពៅអឺកុំចោលទឹកល្ពៅចោលល្ពៅល្ពៅកាលណាយើងដាក់រៀងច្រើនជាងគេបន្តិចគឺវារសជាតិផ្អែមហ្មងផ្អែមចេញពីបន្លែហ្នឹងយើងនិយាយទៅខ្ញុំធ្វើនេះខ្ញុំអត់មានដាក់អីទាំងអស់និយាយទៅថែមតែអំបិលបន្តិចទេពីព្រោះអីទឹកបន្លែនេះបងប្អូនណាដែលអឺ fasting គឺយើងប្រអត់អាហារអញ្ចឹងណាបងប្អូនញ៉ាំញ៉ាំទឹកបន្លែនេះទៅគឺឆ្អែតហ្មងណាខ្ញុំពេលខ្លះពេលព្រឹកឧទាហរណ៍ថារវល់អីចឹងអត់បានញ៉ាំអីចឹងគឺទឹកបន្លែដាក់ទឹកបន្លែតែកន្លះដបគឺឆ្អែតដល់ថ្ងៃត្រង់តែម្ដងហើយទឹកបន្លែនេះខ្ញុំគិតថាមិនមិនឡើងគីឡូទេពីព្រោះវាសិតតែបន្លែទាំងអស់យើងស្ងោរហើយយើងយកវាមកកិនអញ្ចឹងណាហើយពេលដែលយើងស្ងោរហ្នឹងកុំដាក់ទឹកច្រើនពេកដាក់ទឹកល្មមទឹកល្មមហ្នឹងมันវាអឺមិនខាប់ហើយក៏មិនរាវហើយនិយាយរួមទៅទឹកបន្លែហ្នឹងគឺវាផ្អែមចេញពីបន្លែជាពិសេសល្ពៅក្លិននិយាយទៅល្ពៅបើមានដលងទៀតណារត់តែល្អពីព្រោះដលងដាក់ទៅវាឈ្ងុយហ្មងឈ្ងុយឈ្ងុយហើយយើងស្រួលញ៉ាំទៀតហើយនិយាយរួមគឺឆ្អែតបានយូរអញ្ចឹងបងប្អូនណាដែលដែលចង់ស្រកគីឡូខ្ញុំគិតថាទឹកបន្លែនេះគឺល្អមែនតែនពីព្រោះញ៉ាំតែកន្លះដបណាខ្ញុំញ៉ាំពេលព្រឹកនិយាយទៅញ៉ាំពេលព្រឹកឆ្អែតដល់ប្រហែលជាម៉ោងម៉ោង10ម៉ោង12អញ្ចឹងអាហ្នឹងយើងអាចទ្រាំបានដោយសារទឹកបន្លែហ្នឹងវាដូចជាសរសៃ fiber អញ្ចឹងវាធ្វើឲ្យយើងឆ្អែតហើយអឺស្រួលងាយស្រួលបត់ជើងដែរអាហ្នឹងណាអញ្ចឹងឯងបងប្អូនណាដែលចង់ស្រកគីឡូអីមិនមិនធ្វើបាបខ្លួនឯងដូចអត់អាហារអីចឹងខ្ញុំគិតថាបកមកញ៉ាំទឹកបន្លែនេះគឺគឺល្អបំផុតគឺល្អបំផុតពីព្រោះខ្ញុំសាកល្បងខ្លួនឯងហើយហើយហើយទឹកបន្លែបងប្អូនកុំដាក់ឲ្យរាវពេកតែកាលណារាវគឺវាអត់សូវឆ្ងាញ់ទេនេះខ្ញុំដាក់អត់អត់រាវហើយក៏អត់ខាប់ដែរអញ្ចឹងគឺវារសជាតិផ្អែមចេញពីបន្លែល្ពៅហើយនឹងអានោងគឺរសជាតិឆ្ងាញ់តែម្ដង។